គេធ្វើឲ្យឡើងដូចមែនទេលោកអើយកូនពៅនេះអនាគតទៅសង្ស័យចង់ក្លាយជាអ្នកលក់ hamburger ផងក៏មិនដឹងបើចូលចិត្តអីក៏ចូលចិត្តយ៉ាងហ្នឹងចំណាំមើលឲ្យតែម៉ាម៉ានាំដើរកាត់ម្ដងម្ដងថ្ងៃណាដែលថាគាត់ហួសហួសអត់បានទេយ៉ាងហោចណាស់ក៏ទៅបានស្ទាបប៉ះអង្អែលរបស់គេបន្តិចក៏អស់ចិត្តដែរ មិនដឹងជា hamburger គេនឹងទាក់ទាញចិត្តដល់ប៉ុណ្ណា ទៅកន្លែងណាក៏ដោយឲ្យតែនៅមុខហាង hamburger គេឃើញរូបអា hamburger ជ័រហ្នឹងណាដឹងថាទៅចឹងឯងទៅស្ទាបទាំងអែលរបស់គេចឹងទៅអានេះមានរត់មកហើយរត់ទៅវិញទៀតអឺមើលទៅពេលហ្នឹងដូចជាមិនតន់អស់ចិត្តជាខ្លាំងហ្មងបានជារត់មកហើយរត់ទៅវិញទៀតណាឃើញចឹងបានថាមនុស្សយើងមានចំណង់ចំណូលចិត្តខុសគ្នាមែនអ្នកខ្លះចូលចិត្តផ្កាឃើញផ្កាក៏សប្បាយចិត្តអ្នកខ្លះខ្លះទៀតឃើញដើមឈើឃើញទឹកឃើញថ្មក៏សប្បាយចិត្តចឹងទៅហេតុនេះហើយពីគូកូនមិនប្លែកពីគេទេ បើដឹងថ្ងៃណាកូនមិនសប្បាយចិត្តចាំម៉ាម៉ានាំកូនមកអែល hamburger នៅមុខហាងគេមួយផ្លេតមួយផ្លេត ហើយនិយាយពីថាឲ្យតែបាននាំទៅផ្សារជាមួយម្ដងម្ដងរៀងស៊ីពេលតិចហើយព្រោះផ្លូវទៅនឹងកន្លែងគាត់ត្រូវចូលមានច្រើនកលៈ បើគិតជាផ្លូវពីផ្ទះទៅផ្សារយើងដើរត្រង់តែ5នាទីទេតែបើដើរទៅជាមួយពីខួបទាំងទៅទាំងមកចំណាយពេល1ម៉ោង មនុស្សគេមានលក្ខណៈពិសេសតែប៉ុណ្្នឹងហើយតែខ្នាញ់អើយខ្នាញ់ពេលឃើញក្តាប់មនុស្សគេដើរយូរកាបូបអញ្ចឹងកាបូបមកមកស្អីស្អីក្នុងនឹងទាំងអស់ហើយគេសុំយួរសរត់អឺដៃយូរកាបូបឡើងសំណំសនួនតែក្រកលេខឃើញកន្លែងលេងភ្លាមអត់បានរត់សំដៅទៅហ្មងអឺមើលចរិតចុះលោកអើយក៏រំលងពេលនាំគ្នាទៅផ្សារតែញ៉ាវ៉ាន់បានហើយពេលមកវិញគេចង់យួរខ្លួនឯងទៀតមិនខ្ចីឲ្យម៉ាម៉ាជួយយួរទេអីវ៉ាន់គេថ្ងៃហ្នឹងគេទិញបានក្រែលដែរបើឲ្យម៉ាម៉ាជួយយួរខ្លាចបាត់ទេអ្នកណាមិនដឹងគេមើលមកអេកូនអ្នកណាគួរឲ្យសំណោះម្ល៉េះដល់ទៅពេលល្ងាចរៀងប្រលប់ប្រលប់ចែកមកទៀតហើយហើយឃើញគេឆ្កើម៉ាម៉ាហ្នឹងដឹងគេឆ្កើធ្វើអីបងប្អូនគេឆ្កើឲ្យម៉ាម៉ាពោមកកាយវិការគេនេះលោតផងទ្រាំផង មិនធំទេទួយតែមួយហ្នឹងឃើញពេលខ្លះមើលទៅដូចធំតែក៏ពិតអូនទួយតែមួយសោះនៅទៅណាមកណានៅឲ្យគេពោនៅឲ្យគេអ៊ីវឲ្យឡើយទេហើយកាលណាទៅពេលគេចង់ឲ្យគេពោចង់ឲ្យគេអ៊ីវពេលហ្នឹងហើយគឺពេលគេងងុយខ្លាំង ហើយមើលបងដែរគេជីកយូរបានអ៊ីវប្អូនម្ដងអ៊ីវឡើងអាពីខូបស្វាង ពីខូបថាចង់ឲ្យបងដែរគេជីកអ៊ីវទេអត់ស្រួល អ៊ីវរត់តែធ្លាក់ពីខូបខំតោងតោងឡើងស្វាងងុយហើយពេលនេះអាពីខូបគេអត់តន់អស់ចិត្តគេកំពុងតវ៉ាគេចង់ឲ្យម៉ាម៉ាពោវិញតែបងដែរគេជីកគេចូលមកនិយាយគេថាគេចង់សាកអ៊ីវទៀតដល់លឺគេប្រាប់ថាគេចង់សាកអ៊ីវទៀតអញ្ចឹងសាកក៏សាកទៀតទៅអាពីខូក៏គេឡើងឲ្យអ៊ីវទៀតពីខូខ្លាញ់អីឲ្យសាកតែប៉ុណ្្នឹងទៅហើយលើកនេះមើលទៅដូចរៀងសំណំសនួនរៀងសុបជាងមុន ការដបងដបងនឹងគេថាពីខួបនឹងខំតោងពីក្រោយឡើងស្វាងហើយឃើញគេអ៊ីវប្អូនតត្រយហ្នឹងគេអ៊ីវប្អូនតម្រង់ចូលទៅផ្សារទំនើបបីអ្នកបងប្អូនគេគេចូលចិត្តដើរផ្សារមួយគ្នា គេសប្បាយដើររកមើលអីវ៉ាន់ជាមួយគ្នាគេថាដើរមួយគ្នាម្ដងម្ដងសប្បាយអឺតែបីអ្នកបងប្អូនគេសប្បាយគ្រប់ពេលហ្នឹងឆ្លោះក៏ឆ្លោះសប្បាយក៏សប្បាយ ហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេនៅក្នុងផ្សារអត់បានថតដោយសារផ្សារខ្លះគេហាមអត់ឲ្យយើងថតអញ្ចឹងហើយយើងលួចថតយូរៗម្ដងបានហើយកុំឲ្យថតញឹកពេក។